អ្នកណាមិនថាខ្ញុំអាយុ8-10តែការពិតណា40កត់ទៅហើយខ្ញុំនោះតែធ្វើម៉េចណែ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 បើខ្ញុំសាច់វាចាំចឹងកុំសើចកុំយំកុំខឹងនឹងខ្ញុំអីអ្នកខ្ញុំយកប្តីក្មេងតាំងតង់កោឆៅខ្ញុំបើកំឡាំងខ្លាំងក្រៃលេ